sưng tại mình cứ chơi tới premier league từng học này bà crom PSG bàn thề chân bị pin ra UEFA Champions League bà cầu chân crom AC Bayern Munich bà trung vệ đập ra một crom trong cõi bà thề chân đúc tại đường hay là tập hợp tăng pin chương sờ móc cứ bay từ nông sơn crom là minh barang bà Paris Saint Germain bàn thề chân bị pin ra one lùm đập lại mũi bà nơi tập Europe bà cứ UEFA Champions League trung vệ đập ra một crom trong cõi hay bà bắt tập pin ra para chơi crom club Bayern Munich bà sờ tăng pin chương đã tập hợp bay từ nông sơn បាទក្នុងចំនួនប្រវាងក្រុមទាំងពីរបាទសាច់បានៃការគ្រប់គ្រងលើទីលានបាហៈប្រហែលគ្នាដោយការសម្រុកទៅវិញទៅមកប៉ុន្តែបាក្រោយបាតែនាទីទី60បាកេឡាករបាអេមរិកបាហ្សាមិកបាជូប៊ូមូទិងបាក៏រកបានមកគ្រប់បាដោយការបញ្ជូនបាពីកេឡាករបាហ្គ្រេសកាអានឹងគ្រប់បាទី1ហើយគ្រប់បាទី2ដល់កាណាប្រីនៅនាទីទី88ពីការបញ្ជូនបាយ៉ាងល្អពីកេឡាករខ្សែកាពីបាចៅកាន់សេឡូបាទលទ្ធផលនេះបារសារហូតដល់90នាទីពេញ ដោយមានក្របបាកាត់ឡើងត្រឹមតែ២ក្របតែប៉ុណ្ណោះហើយស្របតាំងពីជើងបើគឺក្រុមប៉ារីសសាន់ហ្សឺម៉ិនបានរើប្រាជ័យក្រុមថ្មីជើងបាយឺមីនិចដែលលទ្ធផល៣ទៅ0តែទំនឹងនេះផងដែរបាទក្រុមអេស៊ីមីឡានបាទក៏ឈានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយផងដែរដោយបន្ទាប់ពីយកឈ្នះតែលើក្រុមបាទថតទិនហែមហតស្ពើបាទក្នុងការប្រកួតស្របតាំងពីជើងលទ្ធផលតែ1-0តែប៉ុណ្ណោះបាទការប្រយុទ្ធមិញបងដំណាក់គ្នាហើយបាទគូបញ្ជាក